បាទសូមគ្រប់ក្នុងជម្រាបសួរពុកម៉ែបងប្អូនទូរសេនីជនទាំងអស់ជាទីគោរពក្នុងជាទីរាប់អានបាទថ្ងៃនេះដែរជួបជាមួយខ្ញុំបាទ MCU ខ្ញុំសូមន้อมអរំពុកម៉ែបងប្អូនមកស្ដាប់នៅអំពីរឿងរ៉ាវក៏ដូចជាក្បួនហុងស៊ុយចំនួន8សម្រាប់រៀបចំនៅក្នុងផ្ទះរបស់អអលុងនេះដើម្បីជួយលើករិសីនិងស្នេហាក៏ដូចជាទ្រពសម្បត្តិរបស់អអលុងនេះឲ្យមានភាពល្អប្រសើរឡើងបាទ ជាងដូច្នេះសូមតានានជាមួយខ្ញុំបាទតើក្បួនហុងសួយទាំង8តើមានអ្វីខ្លះហើយនည်យអំពីអ្វីដើម្បីឲ្យការរៀបចំនៅក្នុងផ្ទះរបស់អ្នកដើម្បីលើកនៅរិស័យក៏ដូចជាឲ្យមានសក្តិស្នេហានិងទ្រ சொ បាក់លួយកាក់ច្រើនបាទនឹងឲ្យមានសក្តិសុខក្នុងក្រុមគ្រួសារបាទ โอเคតោះតាណាស្ដាប់ជាមួយខ្ញុំប្រសិនបើលោកអ្នកមិនទាន់បានដឹងពីរបៀបរៀបហុងស៊ុយក្នុងផ្ទះដើម្បីជួយរកស្នេហាឬតែកទាញទ្រពសម្បត្តិទេគួនហុងស៊ុយទាំង8នៅខាងក្រោមនេះអាចជួយលោកអ្នកបានបាទទី1កំពុងស្វែងរកស្នេហាដាក់ផ្កាស្រស់ក្នុងបន្ទប់ដែកបាទទី2ចង់ឲ្យការរកស៊ីរីកលូតលាស់ដាក់អាងចិញ្ចឹមត្រីបែមុខតោទ្វាធំក្នុងផ្ទះបាទចំណុចនេះ ເຄ <tiets> ີຍផ្ទះគេដែរគេអ្នករ៉ូស៊ីមានបានເຄີຍគេដាក់មែនបាទចំណុចទី2នេះណាបាទទី3ចង់មបត្តិスト ्रेस បែមុខបន្ទប់គេងចេញពីផ្ទះបាយឬបែមុខបន្ទប់គេងទៅរកកន្លែងដែលមានបរិយាកាសស្ងាត់ទី4ប្រសិនបើកូនមានអាយុក្រោម8ឆ្នាំចូលជិតសងងមម្នាក់ឯងມັນត្រូវជាមួយអ្នកដតីគំរៀបចំបន្ទប់ណូកែងទឹះពីយប់និងទឹះនិរដីនៃផ្ទះ បាទទី5ចង់បានតំណាក់តំណងស្នេហាស្ថិតស្ថេរហាមដាច់ខាតទ្វារចូលក្នុងផ្ទះតូចជាងទ្វារដទៃទៀតបាទនឹងហាមបែមុខបន្ទប់ពេកទៅផ្ទះបាយទី6ចង់មានតំណាក់តំណងល្អក្នុងសង្គមនិងការងាររីកចម្រើនបាទទិសខាងត្បូងហាមលាបពណ៌ក្រហមឬសុំតោ ទិសខាងត្បូងហាមលៀបពណ៌ក្រហមនិងទិសខាងជើងដាក់អង្គរមួយចានចកឹះចោលដើម្បីបញ្ជាការរោគស៊ីខាតបាទទី7ចងកមោរប្តីឬប្រពន្ធផិតក្បត់ភួរបន្តោងរូបមន់កោនៅមាត់ទ្វារបាទចូលបន្ទប់គេងទី8ចងទប់ស្កាត់បញ្ហាលុយកាក់ត្រូវទប់កន្លែងឲ្យទូលាយនៅទិសខាងលិច បាទនេះគឺជាក្បួនហុងស៊ុយមួយដែលយើងត្រូវតែដឹងទាំងអស់គ្នាដើម្បីឲ្យការរកស៊ីរបស់យើងក៏ដូចជាសក្តិស្នេហាណានឹងការរស់នៅឲ្យមានសក្តិសុខដើម្បីលើកនៅរិសីទាំងអស់នៅក្នុងផ្ទះរបស់អល់អ្នកគ្រប់គ្រប់រូបបាទដើម្បីឲ្យរកស៊ីមានបាននិងទទួលទៀនមានបានទាំងអស់គ្នាដូច្នេះយើងគួរតែធ្វើទៅតាមតាមត្រាប់នៅក្បួនទូទាយនៅទាំង8 បាទដើម្បីលើកនៅលើកនៅរិះស័យដល់អស់លោកនេះបាទគូនេះវាមិនខុសអីទេវាពិតជាមានលក្ខណៈប្រហាក់រឡប្រសើរមែនវាคล้ายโรคซีเมียนបានប៉ុន្តែនៅក្នុងក្រុមគ្រួសារគ្មានសេចក្តីសុខបាទក៏មានអ្នកខ្លះមានសេចក្តីសុខប៉ុន្តែលុយចាយក៏មិនសូវមានបាទអញ្ចឹងវាមានទៅតាមកលៈទេសៈនៃក្រុមគ្រួសារនីមួយៗបាទ โอเคអញ្ចឹងយើងចូលធ្វើតាមនៅគំរូទាំងអស់នេះដើម្បីឲ្យគេហៅថាការរស់នៅមានសេចក្តីសុខក្នុងក្រុមគ្រួសាររបស់ហ olong เนี่ยឲ្យយូរអង្វែងបាទអូខេខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំសូមបញ្ចប់ដំណឹងចុះសូមពុកមាយបងប្អូនចុច Subscribe ដើម្បីទទួលបាននៅព័ត៌មានក៏ដូចជា៤ហោរាសាស្ត្រហុងស៊ុយនិងអ្វីជំនឿផ្សេងៗជាមួយខ្ញុំបាទបន្តបន្តទៀតបាទទាំងខ្ញុំសូមអរគុណសូមគ្រប់លា